ដើមឆ្នាំ2000ជាងធ្វើបាំងដបសុំទីតាកាន់លំរមៀងក្លាដងប្រៃដូរទឹកបដូរទៀតបដូរទាំងមហោចប់ថ្ងៃតាក់សាបាក់មកໃສនៅព្រៃភ្នំចំអើបាត់បង់តែណៃរត់ចោលយ៉ាងសាទីក្រុងអាសរាមានដំតាយ៉ាងប្រុងប្រងគេធ្វើបាបកម្មរត់ចោលពួកលើអំណែយ៉ាងកំឡងនៅធ្វើអ្វីទៀតយីចូលនៅធ្វើអ្វីទៀតអ្នកខំអង្គវិញតើបងបានថ្មីអង្គកាត់ត្រកថ្មីបងបីរំលងអាក្រៀនបីថាត្រកថ្មត្រីត្រីត្រង់ល្អថាធ្វើកាត់ចូលទៀតហើយក៏ទីទីដឹកដល់អញ្ចឹងដឹកដល់អញ្ចឹងកាត់ចប់ថ្ងៃឃើញមានលោកអងហៅចប់ការស្អាតអីយ៉ាចាចាចាមកបោកខ្មែរឃើញលោកជាម៉ែមើលគាត់ស្អាតណាស់ដែរប្រហែលគាត់បើជានៅស្រុកយ៉ាក់វិញគេហៅគាត់ថា baby baby number 1 បងឯងថាគឺគាត់នៅតែលេងជាមួយដល់ដែរអស់យ៉ាអស់យ៉ាមកឯតាមកមើលចាំនៅស្រុកយ៉ាណាញ់ម៉ែមើលទៅថាគាត់បេប៊ីចូលសំរងទីសបែកមានតាមបានចូលតាមីឬអង្គរទេវីតាយ៉ាងណាទៅគូតរនគូចុះទៅគាត់មកថាយ៉ាងណាទៅមិនដែលទាំងចោះបញ្ញាបញ្ញាជុំមើលបាក់បន្ទុងហើយយ៉ាក់យ៉ាក់ទៀតខោក៏បួយយ៉ាក់បានតារាយបានរងចូលបំពេញឡានលាវស្រងសារបានយ៉ាក់បាននេះគ្នានបើទីប្រពន្ធហើយយីកពួយជុំភ្នំ